ស្វាគមន៍មកកាន់ Channel សុខហេងរីដឺមានតែ5គូនេះទេធ្លាប់ជាមិត្តរួមក្រុមហើយឈ្នះពានបាឡុនដ័រដូចគ្នាក្នុងអាជីពពានរង្វាន់បាឡុនដ័រដែលជាពានឯកតជនប្រចាំឆ្នាំមិនងាយនឹងនរណាចេះទៅយកបាននោះទេព្រោះត្រូវឆ្លងកាត់ការបោះឆ្នោតពីស្ថាប័នព័ត៌មានទូទាំងសកលលោកហើយបើទោះបីឆ្នាំនោះអ្នកជោគជ័យខ្លាំងបើសំណាងអត់អញ្ចឹងមិនបានឈ្នះក៏មានតែយ៉ាងណាសម្រាប់កីឡាករទាំង5គូខាងក្រោមនេះវិញពួកគេដែលធ្លាប់ជាមិត្តរួមក្រុមនឹងគ្នាហើយក៏ជារឿងដ៏អស្ចារ្យដែលក្នុងអាជីពបានឈ្នះពានរង្វាន់បាឡុនដ័រដូចគ្នាផងដែរ5 Pavel Nedved និង Fabio Cannavaro នៃក្លឹប Juventus 4 Kaká និង Andriy Shevchenko នៃក្លឹប AC Milan 3 Ronaldo Nazario Figo នៃក្លឹប Real Madrid 2 Luka Modric និង Cristiano Ronaldo នៃក្លឹប Real Madrid 1 Lionel Messi និង Ronaldinho នៃក្លឹប Barcelona Barcelona ស្គាល់បរាជ័យលើកដំបូងក្រោមការដឹកនាំរបស់ Xavi កំណត់ត្រាមិនបរាជ័យក្នុងការដឹកនាំក្រុម Barcelona របស់ Xavi ត្រូវបានបញ្ចប់ក្រោយចាញ់ Real Betis ដែលលទ្ធផល 1-1 កាលពីថ្ងៃសៅរ៍នៅកីឡដ្ឋាន Camp Nou នៅក្របខណ្ឌកំពូលអេស្ប៉ាញក្របបាល់បញ្ចប់ទីដ៏ល្អរបស់ Joan Mi បានជួយឲ្យភ្ញៀវ Betis ឡើងមកកាន់លេខ4ក្នុងតារាងលីកកំពូលស្ប៉ាញនិងមានកម្រិត6ពិន្ទុពីក្រុមលេខ1 Real Madrid ដែលនៅសល់1ប្រកួតក្នុងដៃ Xavi បានទទួលជាជំនះពីប្រកួតដំបូងក្នុងលីកចាប់តាំងពីមកដឹកនាំ Barcelona និងស្មើជាមួយ Benfica នៅ Champions League ប៉ុន្តែពេលនេះចាញ់លើដំបងក្រោយដឹកនាំដោយគ្រូបង្វឹកជនជាតិអេស្ប៉ាញរាជនេះគឺជាសម្ពាធដ៏ធំមួយក្នុងដំណើររបស់លោក Xavi ដែលត្រូវជួបតតាំងជាមួយនឹង Bayern Munich នៅ Champions League ដែលត្រូវការជាជំនះជាដាច់ខាតគណៈ Betis ដែលទទួលបានជាជំនះបីប្រកួតចប់គ្នានៅ La Liga ជាទុនដើម្បីត្រៀមប្រកួត Europa League ទៅនឹង Celtic នៅថ្ងៃប្រហ័សខាងមុខដឹងហើយអណិតម៉ង Suarez ទម្លាយថា Messi កំពុងជួបផលពិបាកមួយពេលលេងឲ្យ PSG Luis Suarez បានបង្ហាញថាអតីតមិត្តរួមក្រុមនៅ Barcelona និងជាមិត្តជិតស្និទ្ធរបស់គាត់គឺ Lionel Messi បានជួបផលពិបាកមួយកំឡុងពេលលេងឲ្យក្លឹបថ្មី PSG ប៉ុន្តែ Suarez មិនត្រឹមតែធ្លាប់ជាដៃគូក្នុងដំណងប្រយុទ្ធនៅឯទឹកដី Camp Nou ជាមួយ Messi អររយៈពេល6ឆ្នាំប៉ុណ្ណោះទេតែអ្នកទាំងពីរក៏ជាមិត្តជិតស្និទ្ធផងដែរដោយតែងតែទំនាក់ទំនងគ្នាជារឿយៗនិងឧស្សាហ៍ទៅលំហែកាយជាមួយគ្នានៅថ្ងៃឈប់សម្រាកទៀតផងបាទទោះបីជាពេលនេះស្ថិតនៅត្រនំផ្សេងគ្នាក៏ដោយយ៉ាងណាមិញខ្សែប្រយុទ្ធមកពីក្រុមអាតឡេទីកូម៉ាឌ្រីដនេះក៏បានទម្លាយពីការសន្ទនារវាងគាត់និងមេស៊ីដោយសារព័ត៌មាន TNT Sport ផងដែរថាយើងនិយាយគ្នាលេងរាល់ថ្ងៃអំពីការប្រកួតនិងរឿងរ៉ាវក្រុមគ្រួសារគាត់បានប្រាប់ខ្ញុំថានៅពេលគាត់លេងបាល់ចាំពេលអាកាសធាតុត្រជាក់ក៏ពិបាកខ្លាំងណាស់ពោលគឺនៅពេលមានព្រឹត្តិធ្លាក់តែម្ដងច្បាស់ហើយលោក Rangnick បញ្ជាក់បែបនេះវិញជុំវិញរឿងបានលុយរង្វាន់បើអាចនាំយកតារាឆ្នើមទាំងនេះមកលោករ៉ាស់រ៉េងនិកហាក់បានច្រានចោលជំវិញការទទួលយកប្រាក់រង្វាន់នៅពេលជួយក្លឹបក្នុងការចាត់តឡេខាលើកីឡាករឆ្នាំឆ្នាំដូចជាអឺលីងហាឡែនរ៉ូបឺឡេវ៉ាន់ដូស្គីជូសហូគីមិកឬឃីលៀនអេមបាផេនោះជាក់ស្ដែងមានរបាយការណ៍ថ្មីថ្មីនេះបានអះអាងថាបារ៉ូវ័យ60ឆ្នាំរូបនេះនឹងទទួលបានប្រាក់រង្វាន់ចំនួន10លានផោនប្រសិនបើគាត់អាចផ្ទេរយកខ្សែប្រយុទ្ធប្រូសិដតម៉ានកីឡាករហាឡែនមកកាន់ក្លឹបបាននោះប៉ុន្តែយ៉ាងណាក៏ដោយលោករ៉េងនិកបានចេញមុខអះអាងថាពីចចាមរាមទាំងនោះហាក់ដូចជាមិនសមហេតុសមផលទៅសោះដល់និយាយអំឡងផ្ដាប់បទសម្ភាសជាមួយក្រុម Manchester United ថា10លានផោនសម្រាប់ការចុះកុងត្រាលើ Haaland 10លានផោនសម្រាប់ Kylian Mbappé 10លានផោនសម្រាប់ Robert Lewandowski និង10លានផោនសម្រាប់ Joshua Kimmich ចេះស្ដាយវាហាក់ដូចជាមិនសមហេតុសមផលទៅសោះលោកសង្កត់ធ្ងន់ទៀតថារឿងទាំងនោះគឺមិនមាននៅក្នុងកិច្ចសន្យារបស់ខ្ញុំជាមួយក្លឹប Manchester United នោះទេបាសាពិចារណាវាយចេញកូទីញ៉ូក្រោយចង់ដាក់ចំនួនដោយរាជឆ្នាំនៅ PL ម្នាក់នេះវិញគោលដៅធំរបស់ក្រុមបាសេឡូណាដែលកំពុងព្យាយាមចរតលេខាមកកាន់ទឹកដី Camp Nou នោះគឺជាខ្សែប្រយុទ្ធ Edinson Cavani ប៉ុន្តែអ្វីដែលអាចស្ថិតនៅលើការសម្រេចចិត្តរបស់ក្រុមយកកាតាឡានប៉ុណ្ណោះស្របពេលកីឡាករសញ្ជាតិអ៊ុរ៉ាហ្គាយរូបនេះរីករាយក្នុងការផ្ទេរមកកាន់ក្របខណ្ឌ La Liga ជាស្ដែងបាសាពិតជាចង់បានកាវ៉ានីនៅក្នុងទីផ្សារដដខែមករាខាងមុខប៉ុន្តែបញ្ហាធំមួយគឺនៅត្រង់វិបត្តិហិរញ្ញវត្ថុរបស់ក្លឹបប៉ុន្តែយ៉ាងណាក៏ដោយបើយោងតាមរបាយការណ៍ពីដសានថ្មីៗនេះបានបង្ហាញថាក្រុមរបស់លោក Xavi នឹងព្យាយាមដាក់បញ្ចូលខ្សែបម្រើ Coutinho នៅក្នុងកិច្ចព្រមព្រៀងនេះក្លឹប Barca គិតថាការដាក់បញ្ចូល Coutinho នៅក្នុងកិច្ចព្រមព្រៀងនេះគឺអាចនឹងកាត់បន្ថយតម្លៃផ្ទេររបស់ Cavani បានហើយជាមួយគ្នានោះការចាក់ចេញរបស់កីឡាករប្រេស៊ីលក៏អាចជួយក្លឹបកាត់បន្ថយការចំណាយលើកីឡាករដែលមានប្រាក់ឈ្នួលដ៏ខ្ពស់នោះនេះហើយក៏អាចឲ្យជម្រើសកីឡាករថ្មីផ្ទេរមកកាន់ក្រុមបានផងដែរបន្ថែមពីនេះក៏ទីញូក៏ធ្លាប់ត្រូវបានក្លឹបផ្ដល់ជូនទៅឲ្យក្រុម Man City ដើម្បីកាត់បន្ថយការចំណាយលើការចុះតម្លៃខាជាមួយកីឡាករ Ferran Torres ឬ Raheem Sterling ផងដែរប៉ុន្តែទោះយ៉ាងណាផែនការនោះគឺមិនបានទទួលជោគជ័យឡើយឃើញមហឹកនេះចាយច្រើនពេកឥឡូវ PSG រៀបឈ្មោះកីឡាករ7រូបត្រៀមវាយចេញនៅខែមករា
្លាប់បារាំង Paris Saint-Germain បាននៅកំពុងរៀបចំផែនការត្រៀមវាយចាញ់កីឡាករមួយចំនួនធំនៅខែមករាឬកំឡុងទីផ្សារដោះដូរខែមករាខាងមុខបន្ទាប់ពីមួយរយៈមុនក្លឹបបានចាយវិយក្រាស់ក្រែលលើការនាំចូលកីឡាករឲ្យទំហំនៃការចំណាយលើសាច់ពលកម្មសប្តាហ៍ថ្ងៃក៏ជាបន្ទុកត្រូវប្រញាប់ដោះស្រាយផងដែរបតាមសារព័ត៌មាន Food Mercato ចុះផ្សាយថានឹងមានកីឡាករ PSG មិនក្រោម7រូបទេដែលត្រូវបានក្លឹបចាត់ចែងលក់ចេញក្រុមដឹកនាំដោយលោក Mauricio Pochettino នឹងត្រូវសម្រាលនៅតំណែងអ្នកចាំទីដៃទី3គឺ Sergio Rico ហើយតំបន់ការពារមាន Thilo Kehrer និង Abdou Diallo ដែលសំស្ងជាកីឡាករមិនសូវប្រើប្រាស់លើទីលានដូចគ្នាទៅនឹងខ្សែការពារស្លាប់ Levin Kuzawa ក៏ក្លឹបមានគម្រោងលក់ចេញដូចគ្នាចូលទៅតំបន់បំរើគឺខ្សែបំរើ Brazil Rafinha ក៏ដូចជាខ្សែបំរើ Argentina Lindero Paredes និងចុងក្រោយគឺខ្សែប្រយុទ្ធ Mauro Icardi បាទតាមទំហំលក់ចេញពួកគេនោះក្លឹបនឹងអាចកាប់លុយមកវិញមិនក្រោម50លានអឺរ៉ូឡើយរីឯទំហំថៃពលកម្មក៏អាចសម្រាលមួយផ្នែកធំដើម្បីទុកចន្លោះលើការនាំយកអ្នកថ្មីមកចូលរួមក្រុមផងដែរវត្តមានគ្រូថ្មីរឹងនិកតំណងខ្លាចទីបញ្ចប់នៃអាជីពរបស់កីឡាករមែនយូម៉ាក់អ្នកចាត់ការក្លឹបរ៉ាហ្វរឹងនិកដែលឈរជើងលើសុពលភាពកងត្រារយៈពេល6ខែសម្រាប់ការមកចូលរួមសាននេះទំនងជានឹងអាចប៉ះពាល់ដល់វេលាឈរជើងរបស់កីឡាករជុតធំដែលធ្លាប់តែមានពេលវេលាលេងគ្រប់គ្រាន់ជប់គ្នាច្រើនកន្លងមកនេះបើតាមការយល់ឃើញរបស់ជើងចាស់លោក Trevor Sinclair នោះគឺ David De Gea ដែលមានការជឿជាក់ថារបៀបដឹកនាំនិងចិត្តសាស្ត្ររបស់គ្រូថ្មីសញ្ជាតិឡាម៉ង់គឺមិនត្រូវគ្នានឹងរបៀបដែលអ្នកចាំទីសញ្ជាតិអេស្ប៉ាញបង្ហាញមកសប្តាហ៍នេះឡើយជាពិសេសដោយការប្រកួតទល់អាសនៈនៅយប់ទីភ្លឺថ្ងៃសុក្រ De Gea មើលទៅលេងមិនសូវជាក្លាហានហើយមិនហ៊ានឡើងមកខាងលើពេកទេដោយស្ថានភាពនេះសម្រាប់លោករ៉េងនេះគឺចង់បានអ្នកចាំទីណាដែលចេះសម្របទៅតាមកលតិសៈដែលមិនត្រឹមតែឈរក្នុងប្រអប់ទេតែមើលស្ថានភាពខ្លះក៏ត្រូវហ៊ានរត់ចេញមកក្រៅប្រអប់ដើម្បីប្រជែងនឹងគូបដិបៈផងដែរ Sweeper Keeper ប្រាប់ប៉ុស Talk Sport លោក Sinclair និយាយខ្ញុំមើលទៅ De Gea គេលេងអត់សូវខ្លាហានទេខ្ញុំពិតជាមានការខកចិត្តលើគេខ្លាំងណាស់ដែលមិត្តរួមក្រុមរបស់គេនិងអ្នកគាំទ្រទាំងអស់ក៏ដូចគ្នាពេលខ្លះលើទីលានទួលអ្នករងការជិះចាប់ក៏ដោយតែវាមិនគ្រប់គ្រាន់ឲ្យយើងត្រូវបញ្ឈប់បែបហ្នឹងទេហើយនេះគេបានធ្វើឲ្យខាត់ក្របបាល់តោះចេញពី Smith Rowe នៅក្រៅប្រអប់ដែលសុទ្ធមិនបានល្អផងនោះលោកបន្តជាមួយការមកដល់របស់ Rangnick គឺគាត់ចង់បានអ្នកចាំទីដែលហ៊ានលេងលេងដោយភាពក្លាហាននិងចេះបត់បែនអាចឡើងទៅខាងលើតាមស្ថានភាពដូចនេះរបៀបលេងរបស់ De Gea ប្រហែលត្រូវធ្វើឲ្យគេអស់ជីពកម្ពុជាដឹកនាំរបស់គ្រូថ្មីហើយនៅ Manchester United ដាក់ខ្លួនណាកីឡាករឆ្នើមរូបនេះថាគេមិនចង់មានឈ្មោះជាកីឡាករល្បីបំផុតលើលោកអ្វីទេកីឡាករឆ្នើមរបស់ក្លឹប Paris Saint-Germain កីឡាករ Lionel Messi ថាខ្លួនមិនដែលតាំងខ្លួនជាកីឡាករល្បីបំផុតក្នុងប្រវត្តិសាស្ត្របាទទេជាការពិតណាស់ Messi គឺជាខ្សែប្រយុទ្ធដ៏ល្អម្នាក់ហើយល្អខ្លាំងរហូតដល់មានអ្នកគាំទ្រមួយចំនួនថាគេជាកីឡាករមកពិភពក្រៅផងដែរ Messi បានបំបីកំណត់ត្រាជាច្រើនទាំងការរកគ្រាប់បាល់និងការឈ្នះពានរង្វាន់ធំៗផ្ទាល់ខ្លួនច្រើនជាកីឡាករដទៃទៀតដូច្នេះហើយទើបអ្នកគ្រប់គ្នាចាត់ទុកគេថាជាកីឡាករដ៏ល្អម្នាក់ក្នុងពិភពបាល់ទាត់ Messi បាននិយាយថាខ្ញុំមិនដែលនិយាយថាខ្ញុំជាកីឡាករល្អបំផុតក្នុងប្រវត្តិសាស្ត្រទេហើយខ្ញុំក៏មិនដែលជំរុញឲ្យខ្លួនឯងទៅក្នុងផ្នែកកំណត់មួយនេះដែរសម្រាប់ខ្ញុំផ្ទាល់គឺគ្រាន់តែឮអ្នកទាំងអស់គ្នាសរសើរថាខ្ញុំល្អតែប៉ុណ្ណឹងខ្ញុំមានអារម្មណ៍គ្រប់គ្រាន់មកទៅហើយខ្ញុំមិនដែលស្រមៃចង់ល្អខ្លាំងលើសលប់អ្វីទេហើយខ្ញុំក៏គ្មានចំណាប់អារម្មណ៍ដែរខ្ញុំគិតថាទោះបីជាខ្ញុំល្អឬខ្សោយក៏គ្មានអ្វីផ្លាស់ប្ដូរក្នុងពិភពបាល់ទាត់ដែរមែនឬ Lampard បង្ហាប់ថាអតីតកូនក្រុមរបស់ Chelsea ពីររូបនេះមិននឹកស្មានថាការលេងនៅ PL លំបាកដល់ម្លឹងអតីតគ្រូបង្វឹករបស់ Chelsea គឺលោក Frank Lampard បានបង្ហាប់ឲ្យដឹងថាខ្សែប្រយុទ្ធ Timo Werner និង Kai Havertz មានការតាក់ស្លុតមិននឹកស្មានថាការលេងនៅក្របខ័ណ្ឌ Premier League គឺមានការប្រកួតប្រជែងស្វិតស្វាញបែបនេះសោះកីឡាករសញ្ជាតិអាល្លឺម៉ង់ទាំងពីររូបបានផ្ទេរមកទៅដី Stamford Bridge កាលពីឆ្នាំ2020ដែល Werner ផ្ទេរមកពីក្លឹប RB Leipzig ហើយ Havertz ផ្ទេរចេញពី Bayer Leverkusen ពួកគេទាំងពីរនាក់លេងប្រមាណល្អទេការមក Chelsea ដំបូងដែលពិបាកនឹងសម្របខ្លួនខ្លាំងពេកដោយសារ League នៅអាល្លឺម៉ង់ Bundesliga មិនមានការប្រកួតប្រជែងសាហាវដូចនៅ Premier League នោះទេថ្លែងប្រាប់ The Overlap លោក Lampard បាននិយាយថាជាមួយ Timo និង Kai វិញគឺពួកគេមានបញ្ហាក្នុងការសម្របខ្លួនខ្ញុំដឹងតាំងពីដំបូងព្រោះពួកគេមានការតក់ស្លុតណាស់ពីល្បឿននៃការវឹកហាត់និងការទៀមទីឲ្យមានកាយសម្បទាមាំមួនក្នុងការចូលប្រកួតការពិតកីឡាករផ្សេងៗទៀតក៏ប្រឈមនឹងបញ្ហានេះដែរ Timo និង Kai មានតាំងពីផ្ទះមកទីនេះថ្ងៃដំបូងហើយ Kai ក៏បានឆ្លង COVID ធ្ងន់ធ្ងរហ៊ានទិញអត់ Juventus ចង់លក់កីឡាកររូបនេះចេញក្នុងតម្លៃ51លានក្លឹបសេវង្កង Juventus ត្រូវបានគេរាយការណ៍ថាបានពិចារណាលក់កីឡាករសញ្ជាតិអ៊ីតាលី Federico Chiesa ក្នុងតម្លៃ50លានផោនឬប្រមាណ67លានដុល្លារសម្រាប់ទីផ្សារដោះដូរកីឡាករនៅពេលឆាប់ៗខាងមុខនេះគណៈមានការចាប់អារម្មណ៍ពីក្លឹប Chelsea តាមពិតទៅ Chiesa ជាកីឡាករដែលក្លឹប Juventus ខ្ចីជើងរយៈពេល2ឆ្នាំចាប់តាំងពីរដូវកាលមុនពីក្លឹប Fiorentina ហើយរដូវកាល2021
2022នេះជារដូវកាលចុងក្រោយរបស់គេដូច្នេះមានន័យថាក្លឹបសេបង្កងត្រូវបំពេញកាតព្វកិច្ចរបស់ពួកគេដែលត្រូវទិញយកខេសាដាច់នេះចុងបញ្ចប់រដូវកាលនេះតែម្ដងក្នុងតម្លៃខ្លួន51 លានផោនចំណែកមិញជួងតាមសារព័ត៌មានខាស៊ីអូមកតូបាយដឹងថាបន្ទាប់ពីទិញយកកីឡាករវ័យ24ឆ្នាំរូបនេះដាច់ពួកគេក៏គ្រោងនឹងលក់ចេញវិញក្នុងតម្លៃដដែលប្រភពរដាលបានបញ្ជាក់ថាជីវិនទូចង់យកប្រាក់ដែលទទួលបានពីការលក់នោះដើម្បីពង្រឹងដំណើរផ្សេងផ្សេងក្នុងក្រុមដូចជាដើម្បីទិញកីឡាករថ្មីថ្មីចូលជាដើមក្លឹបមែនយូរត់ការហៅអ្នកយុវជនម្នាក់នេះឲ្យមកធ្វើជាដៃស្ដាំរបស់គ្រូថ្មីរ៉ែងនេះក្លឹបបៃសាច់ក្រហម Manchester United ក្រៅពីចប់ភារកិច្ចចាត់តាំងអ្នកចាត់ការថ្មីដែលជាលោករ៉ាស់រ៉ែងនេះឬបន្តទៀតក៏ពួកគេត្រូវរវល់ផងដែរពាក់ព័ន្ធនឹងការយកជំនួយការអ្នកចាត់ការថ្មីព្រោះអី Michael Carrick ដែលបម្រើការនៅក្លឹបជាច្រើនឆ្នាំកន្លងមកបានប្រកាសចាក់ចេញទៅហើយបើតាមសារព័ត៌មាន The Sun បានចុះផ្សាយថាក្រុមបៃសាច់ក្រហមបានប្រញាប់រត់ការហៅអ្នកយុវជនរបស់រ៉ាស់រ៉ែងនេះមួយរូបដែលនោះគឺជាគ្រូបង្គោលនៃក្លឹប New York Red Bullsលោក Gerhard Struber នៃលីកកំពូលសហរដ្ឋអាមេរិកសម្រាប់ Struber លោកនៅសេសសល់សពលភាពកងត្រាជាមួយក្លឹប New York ដល់ចុងខែធ្នូឆ្នាំ2023ហើយសារនេះ United ចង់ចូលចរចាផ្ដល់តម្លៃបាច់កងត្រានាំយកលោកមកទៅដល់ Old Trafford ក្នុងពេលដ៏ខ្លីខាងមុខនេះតែម្ដងដើម្បីដាក់តួជាជំនួយការឬដៃស្ដាំរបស់បៃដាតបាល់ទាត់អាឡឺម៉ង់គូបញ្ជាក់ថា Struber គឺជាអ្នកយល់ចិត្តស្រាប់របស់លោក Rangnick ដល់អតីតកាលក៏ធ្លាប់បម្រើការរួមគ្នាកាន់នៅក្លឹបRed Bull Salzburg ក្នុងប្រទេសអូទ្រីសផងដែរដែលឡែក Rangnick លោកក៏មានការពេញចិត្តនិងស្រឡាញ់សមត្ថភាពរបស់វ័យ44ឆ្នាំខាងលើជាខ្លាំងដូច្នេះចាំមើលទាំងអស់គ្នាថាតើ United អាចបំពេញចិត្តគ្រូថ្មីលើរឿងនេះបានដែរឬយ៉ាងណាលោកថាកូនក្រុម Liverpool រូបនេះរីកចម្រើនលឿនខ្លាំងដោយពេលលោកនៅដឹកនាំ Lewandowski អីចឹងលោក Jurgen Klopp បានធ្វើការកោតសរសើរយ៉ាងពេញទំហឹងទៅលើកីឡាករ Nat Philippe ដែលលោកអះអាងថារូបគេជាកីឡាករម្នាក់ដែលមានការរីកចម្រើនលឿនបំផុតដែលគាត់បានបង្វឹកពលគឺដូចគ្នាទៅនឹងខ្សែប្រយុទ្ធរបស់ Lewandowski ដែរជាការពិតណាស់ Philippe បានដើរតួយ៉ាងសំខាន់សម្រាប់ក្រុម Liverpool កាលពីរដូវកាលមុននៅពេលដែលក្រុមបានជួបបញ្ហាដោយសារកង្វះខ្សែការពារប៉ុន្តែនៅរដូវកាលនេះវិញរូបគេមិនសូវជាបានបង្ហាញខ្លួនច្រើននោះទេប៉ុន្តែយ៉ាងណាដោយសារតែបច្ចុប្បន្នមានជំរើសច្រើនដូច្នេះលោក Klopp បានសារភាពថាសមត្ថភាពរបស់ Philippe គឺមិនស័ក្តិសមជាមួយនឹងភាពខ្វះខាតពេលវេលាលេងបែបនេះទេដែលគាត់បានទទួលចង់ឲ្យខ្សែការពារវិញ24ឆ្នាំនេះស្វែងរកកន្លែងលេងថ្មីមួយផ្សេងទៀតនៅពេលទីផ្សារដដនៃខែមករាបើកឡើងវិញលើពីនេះលោក Klopp បាននិយាយថាខ្ញុំត្រូវតែនិយាយពី Nat Philippeជារឿយៗគេសួរខ្ញុំថាតើកីឡាករណាដែលនេះចម្រើនលឿនបំផុតក្នុងបណ្ដឹកនាំរបស់ខ្ញុំហើយខ្ញុំនិយាយថារ៉ូបឺតលេវ៉ាន់ដូវស្គីប៉ុន្តែសម្រាប់ណាត់ហ្វីលីបប្រហែលនៅមិនឆ្ងាយពីលេវ៉ាន់ដូវស្គីទេគ្រាន់តែថាពួកគេនៅដំណែងខុសគ្នាសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា